ទី4ដែលលើសក់មានគុណខ្មែរកថាបានដូចតទៅកីឡាករបស់ខ្លួនក្រហមគេស្រីខោបក្រហម322ឆ្នាំកោពុះ1.70ទៅ60គីឡូក្រាមសម្រាប់ណាគុំអវែលគុំអវែលស្រុកអវែលខេត្តបាត់ដំបងបទពិសោធន៍ដល់ក្រុមគួរដែលលើសក់មាន78លើ55លើឈ្នះ19លើចាញ់4លើស្មើនៅក្រុមគួរគួរទទួលឲ្យសម្បត្តិចំនួន19លើប្រគួតចក្រាជូននឹងឆ្នាំកោកម្ពុជាដូចគ្នាវាមុនលើឈ្នះដល់ទៅទៅវាយគុំគ្រូមានអត្ថន័យស្ដាយនេះជាកូនសិស្សរបស់លោកប៉ៃខាងខេត្តចន្ទស្មីក៏គង់ទៅខាងក្នុងក្រុមថ្មគូលខាងគូសែនជ័យនៃក្រសួងអាតីទស្សនវិកជនសំណែនរបស់ស្គាល់ពីឡាកោគុំក្រហមដែលមកពីខេត្តបាត់ដំបងជឿនចៃដែរក្លាកោគុំគៀវវ័យ19ឆ្នាំកំពុងមាន68ដល់60គីឡូក្រាមសម្រាប់គូប្រៃដូគូកំពុងស្វាយស្រុកមានស្វាយខេត្តកណ្ដាលបទពិសោធន៍នៅលើសំរៀង15ដង14ឈ្នះ16ដង14ឈ្នះ2ចាញ់តែស្មើនៅក្នុងគូគូប្រកួតឲ្យសម្បត្តិ8ដងប្រកួតចុងក្រោយជួបនៅឡុកចិត្តចាញ់បាត់ទូហើយគូគូក៏ចាប់ទៅហៅគឺរលឹកគ្រប់គ្រូជាគូសិស្សរបស់លោកអាសរិទ្ធអបិក្លឹបអរុបរះកីឡាទស្សនិកជនសំដែងនាំមកស្គាល់អបគុលធាទូទេវីមួយយ៉ាThank you.
បង្គោល